hadith mui tiết đây nó mau Abdullah ibn Abbas radhiyallahu anhu ma. Chẳng Abdullah ibn Abbas radhiyallahu anhu ma quật bàn như vậy thà. شهد عندي رجال مرديون وأرضاهم عندي عمر وأرضاهم عندي عمر أن رسول الله صلى الله عليه وسلم نهى عن الصلاة بعد الصبح حتى تشرق الشمس وبعد العصر حتى تغرب. نحن هذه موتى النبي بان مجتها តាមសម្ដីរបស់អាប់អាប់ឌុលឡាអ៊ីប្នុអាប់បាសគាត់បាននិយាយថាមានមនុស្សជាច្រើនមានបរិះបរិះមួយចំនួនគាត់បានមកមានវត្តមាននៅជាមួយនឹងខ្ញុំហើយដែលក្នុងនោះគឺមានអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហូផងដែរថាពិតប្រាកដណាស់រ៉ាស៊ូលុល្លោះសល្លល្លោះអាលីវ៉ាសាឡាម បានហាមឃាត់ពួកយើងអំពីសម្បែងយ៉ាងមានន័យថាមិនអនុញ្ញាតឲ្យយើងសម្បែងយ៉ាងសុណាត់ក្រោយបន្ទាប់ពីសម្បែងយ៉ាងសុបោះទេរហូតដល់ព្រះអាទិត្យបានរះផុតចុងឈើហើយបន្ទាប់ពីសម្បែងយ៉ាងអាសាតក៏នប៊ីហាមរហូតដល់ព្រះអាទិត្យលិចផុតនេះជាពេលវេលាដែលហាមសម្បែងយ៉ាងសុណាត់ទូទៅក្រោយពីសម្បែងយ៉ាងសុបោះហើយ អត់មានសម្បាយ៉ាងសុណាត់ណាទេរហូតដល់ថ្ងៃរះផុតចុងឈើដែលយើងចូលដល់វកទូទៅហើយឬវកទូដែលយើងសម្បាយ៉ាងថ្ងៃរយ៉ាអានឹងបានមានសម្បាយ៉ាងសុណាត់គឺសម្ញាត់សុណាត់ទូហានេះឯងហើយបន្ទាប់ពីមឹងរឹបហើយបន្ទាប់ពីអាសាតហើយអត់មានសម្បាយ៉ាងសុណាត់ទូទៅណាទេរហូតដល់តែផុតសម្បាយ៉ាងឬក៏រហូតដល់តែថ្ងៃលិចផុតមានន័យថាចូលវកទូមឹងរឹបអានឹងបានហាក់បានអនុញ្ញាតឲ្យសម្បាយ៉ាងគឺសម្បាយ៉ាងសម្បា
ទី2ដែលនប៊ីហាណាគឺបន្ទាប់ពីសុបហ៍រហូតដល់ថ្ងៃរះផុតហើយបន្ទាប់ពីវកទូអាសាតរហូតដល់ថ្ងៃលិចផុតអញ្ចឹងມັນអាចទៅសុបយ៉ាងសុណាត់ផ្សេងៗយ៉ាងម៉េចឡើងចង់សុបយ៉ាងសុណាត់ទី1អញ្ចឹងក្រោយពីវកទូអាសាតគឺអត់ទេលើកលែងតែសុណាត់ណាហើយដែលមានបញ្ជាក់ឧទាហរណ៍ថាយើងចូលម៉ាស៊ីនអូម៉ាសុបយ៉ាងអាសាតហើយយើងមានការងារអីចេញផុតដល់ហើយយើងមានការងារផ្សេងៗទៅចូលម៉ាស៊ីនជាសុណាត់តាហ៊
ុលម្សិលមិញដែរអឺក្រោយពីសម្រែងសម្បុរហើយយើងចូលក៏យើងអាចសម្រែងតាហៀតុលម្សិលដែរអាហ្នឹងយើងមានដលិលបង្ហាញថាអឺមានដលិលបង្ហាញថានប៊ីលោកធ្វើហើយមិនមានផាសតាណាមួយបង្ហាញថាម៉ោងនេះការចូលម្សិលក៏ហាមដែរគឺអត់ទេតែយើងអាចធ្វើបានម៉ោងដែលនប៊ីហាមសម្រែងសុណាត់ទូទៅនេះហើយក៏ជាម៉ោងដែលគេហាមគូបូរមួយយ៉ាត់ផងដែរមូលហេតុអីព្រោះហាទេនប៊ីមួយបញ្ជាក់ថាមាន3ពេលវេលាដែលនប៊ីហាមទាំងសម្រេចយ៉ាងសុណាត់ទូទៅហើយនឹងទាំងគូបូរមួយយ៉ាត់របស់យើងមានអ្នកដែលស្លាប់ហាមគូបូរម៉ោងនោះលើសូមរំលឹកតិចថាទី1គឺវកទូសុបោះសម្រេចយ៉ាងសុបោះហើយរហូតដល់ថ្ងៃលះព្រះផុតចន្លោះហ្នឹងគឺហាមមករឹបហាអាសាតហើយរហូតដល់ថ្ងៃគៀណាគៀនៅថ្ងៃលិចហ្នឹងរហូតដល់ថ្ងៃលិចផុតអាហ្នឹងគឺហាមហើយនៅថ្ងៃចិត្តត្រង់ចិត្តត្រង់ហ្នឹងដែរចិត្តឈរណារហូតដល់ថ្ងៃងាកទៅទិសខាងលិចដើម្បីចូលមកទូសុហូតហ្នឹងចន្លោះហ្នឹងគឺគេហាមគូវតហាមនេះយ៉ាងម៉េចហាមនេះគឺអ៊ូឡាម៉ាគាត់បានបកស្រាយថាប្រសិនបើយើងតាំងចិត្តយកមួយយ៉ាត់របស់អ្នកមូស្លីមណាម្នាក់យកទៅគូវតម៉ោងហ្នឹងមកចឹងគេតាំងចិត្តរៀបចំគូវតម៉ោងហ្នឹងមកអាហ្នឹងហាមប៉ុន្តែប្រសិនបើក្នុងករណីយើងជីកវោទៅយើងរៀបចំមយិតទៅអីទៅទៅដល់ម៉ោងហ្នឹងវាហើយអានឹងគេអត់ហាមទេឃើញខុសគ្នាប៉ុណ្្នឹងណាអាមួយតាំងចិត្តយកមយិតហ្នឹងទៅកវោម៉ោងហ្នឹងម៉ោងដែលគេហាមហ្នឹងអានឹងខុសតែបើសិនជាយើងអត់តាំងចិត្តទេប៉ុន្តែយើងជារៀបចំជីកទៅអីទៅរៀបចំមយិតហើយប៉ុន្តែវាចៃដន្យវាទៅហើយម៉ោងហ្នឹងมันអាចពន្យាពេលបានទេឧទាហរណ៍ករណីខ្លះយើងកវោទៅវាអត់អីទេតែនេះខុសគ្នាប៉ុណ្្នឹងណាព្រោះអាការនៀតយកទៅធ្វើកន្លែងដែលនៅពីហាមគឺហាមហើយបើសិនជាយើងអត់នៀតទេយើងដល់កន្លែងមកនោះគឺយើងអាចធ្វើបានដោយសារយើងមិនបានត្រូវបានច្បាប់ហាមទេដោយសារយើងអត់បានតាំងចិត្តធ្វើទេចំណុចនេះគឺជាហាឌីសដែលលិនសុំចូលរួមក្នុងការដាស់តឿនរំលឹកសម្រាប់ខ្លួនឯងក៏ដូចជាពលរដ្ឋឥស្លាមជុំវិញបញ្ហាក្រិតក្រមច្បាប់មួយចំនួនតទៅនឹងពេលវេលាតទៅនឹងរបៀបរបបនៃការដែលត្រូវប្រតិបត្តិហើយនឹងពេលវេលាដែលត្រូវហាមក្នុងការសម្រេចយ៉ាងសុណាត់មួយចំនួន
អញ្ចឹងមានន័យថាទោះបីជាសម្បាយ៉ាងសុណ័តនឹងបានផ្លាស់ឡើងក៏ប៉ុន្តែពេលវេលាខ្លះត្រូវបានច្បាប់ហាមមិនមែនមានន័យថាឲ្យតែយើងធ្វើសិតតែបាននោះទេអញ្ចឹងភាសាមួយដែលនិយាយថាឲ្យតែយើងធ្វើដឹងតែបានបើដឹងឲ្យធ្វើច្រើនបានច្រើនទៅអត់ទេកាលណាធ្វើច្រើនបានច្រើនលុះត្រាតែយើងធ្វើត្រូវទៅតាមសុណ័តរបស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍សាឡាមតែផ្ទុយទៅវិញប្រសិនបើយើងធ្វើច្រើនប៉ុន្តែវាគ្មាននៅក
Islam mình ban mình soi tục chấm đoạn nào mũi đại mình miên nét ạ nụ vót ở dương mới rứa có mình soi tục nội trừ đây nào mũi đại mà nó không chấm bắp miên đại mình chấm bắp luôn từ gì chấm miên đây là cái này dương che thật thưa ở tràn tam can được khơi bờ dương khơi nhà thưa tràn bàn tràn bậc quan chi Allah tài anh tăng Rasul mo cẩm nát chấm bắp mo hay Rasul có ban phải phạm thằng bắt tội bị quan tới sao bắt bỏ luôn thưa thì nú miên đây thằng về tôi chưa ăn này ពីព្រោះដាក់រ៉ាសូលមកនេះដើម្បីឲ្យដឹងព្រំដែនពីណាទៅណាអ៊ីបាដាត់ណាដែលមានអ៊ីបាដាត់ណាដែលគ្មានអញ្ចឹងបើសិនជាយើងចេះតែនឹកឃើញថាធ្វើច្រើនទៅបានច្រើនណាអត់ទេអ៊ីស្លាមអត់ដូចនេះទេការផ្សងព្រេងការមិនប្រកាសមួយអ៊ីស្លាមអត់យល់ទេគឺត្រូវតែធ្វើឲ្យច្បាស់អញ្ចឹងស្វែងយល់អំពីទម្រង់នៃការធ្វើទោះបីជាអ៊ីបាដាត់នោះជាប្រការសុណាត់ក្តីជាប្រការរូបុនក្តីត្រូវស្វែងយល់អំពីលក្ខណៈដែលនប៊ីសុសឡ
ជាអ៊ីបាដាតមួយដែលមាននៅក្នុងសុន្នះរបស់នប៊ីយើងមូហាម៉ាត់ស៊ុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមឡើយអានសូមចូលរួមបន្តិចហើយដើម្បីទុកពេលវេលាខ្លះតោះវាមានអីជាសំណួរអាចថាលើកមកជាសំណួរមកដើម្បីឲ្យយើងពិគ្រោះសាគ្នារួចជួនកាសំណួររបស់តោះវ៉ានេះសំខាន់ជាងមេរៀនព្រោះមេរៀនចេះទៅខាងមុខហ្នឹងទៅប៉ុន្តែបើសិនជាអ្វីដែលជាសំណួរជាក់ស្ដែងដែលជាប់ជួបលើកជាសំណួរមកជួនកាយើងបានចំណេញទាំងអស់គ្នាហើយថា